សួស្តីបងបងចាជំរាបសួរចេញពីឃ្លាំង SR តារាលក់រថយន្តស្វាគមន៍មកកាន់ Page SR តារាលក់រថយន្តបងបងចាសួស្តីបងបងទាំងអស់គ្នាថ្ងៃនេះយើងឡាយជាប្រភេទរថយន្តមកដល់ stock ថ្មីថ្មីទៀតហើយចាកំពុងតែរៀបចំសួស្តីបងបងចាជួបគ្នាក្នុងការឡាយម្ដងទៀតជាមួយនឹងរថយន្តជាប្រភេទតាកូម៉ាធុនតារាចាជាប្រភេទតាកូម៉ាធុនតារាបងបងណាបងបងតែគាត់កំពុងតែស្វែងរករថយន្តដូចជាប្រភេទតាកូម៉ាធុនតារាចាគាត់កំភ្លេចជាមួយនឹងឃ្លាំង SR តារាចាដែលមានលក់រថយន្តជាប្រភេទរថយន្តប្រុងហើយលន្តចាយើងទៅមានចម្រុះជូនបងតែម្ដងគាត់ថាច្រើនជាងគេគឺជាប្រភេទតាកូម៉ានិងធុនតារាចាពីមុខណាអញ្ចឹងបងបងណែគាត់ចូលមកធ្វើការសៀបអូនបន្តិចបន្តួចមកថ្ងៃនេះគឺយើងមានជាប្រម៉ូសិនកូវីដទៀតហើយបងអូនជំរាបអញ្ចឹងរដូវកូវីដគឺមានតាប្រម៉ូសិនកូវីដបងបងចាប្រម៉ូសិនកូវីដណាចាមានឡានជាច្រើនដើម្បីធ្វើការបង្ហាញជូនបងបងទាំងអស់គ្នាណាចាធ្វើការឡាយជូនបងងាយស្រួលមែនតើដោយសារឥឡូវរថយន្តច្រើនចាតាំងរៀបចំឡាយជូនបងអញ្ចឹងបងបងសូមជួយសៀបបងអូនម្នាក់មួយមកបងចង់បានជាប្រភេទតាកូម៉ាក៏បានធុនតារាក៏បានដែរគឺយើងមានច្រើនសម្រាប់បងបងទាំងអស់គ្នាជ្រើសរើសហ្នឹងណាមានច្រើនឆ្នាំច្រើនពណ៌មានបងមួយបងពីរតាមជំរឿបងបងទាំងអស់គ្នាចាយកទៅប្រើប្រាស់ផ្លូវស្រួលផ្លូវលំបាកបងបងអាចចាជ្រើសរើសបានជាមួយនឹងរថយន្តនៅក្នុង stock ស្រាប់តែម្ដងហ្នឹងណាអរគុណអឺ Hi Idol Hi បង Cambodia អរគុណច្រើនបងបង Star 2អរគុណបងសម្រាប់ឲ្យបៃដងឲ្យមេតៃបងអរគុណសម្រាប់ឲ្យ sticker បងបងចាថ្ងៃនេះយើងមានរថយន្តមកថ្មីថ្មីទៀតហើយចាសម្រាប់តាកូម៉ាក៏យើងមានចាប់ពី05 06ចា07 08ចាដល់016ណាចាអានេះក៏យើងមាន016ពណ៌ខ្មៅចូលស្តុកមកថ្មីដែរបងបងចាចូលស្តុកមកថ្មីក្តៅក្តៅដូចគ្នានឹងធ្វើការឡាយជូនបងឆ្នាំ2016ហើយមាន06ចាយើងទៅមានច្រើនហើយជាប្រភេទតុនតារាយើងចូលស្តុកមកថ្មីពណ៌ទឹកប្រាក់ក៏មានចាអឺជាប្រភេទគេហៅថាផ្លាក់លេខក៏មានដែរមកជារៀងផ្លូវទៀតណាបងបងសំណត់ចិត្តទាំងអស់គ្នាយើងទៅមានរថយន្តច្រើនក្នុងការធ្វើការបង្ហាញជូនបងតែម្ដងណាចាយើងកំពុងតែរៀបចំរថយន្តជូនភ្ញៀវនេះគ្នាចាជៀបចាញ់ហើយធុនតារា07ចាកាប់ពីតាំងឡើងមុខដល់020ចាសែហើយបាទសូមមើលធុនតារា05ម្ដងទៀតចាទៅតាមម្ដងថ្មីហ្មងជាប្រភេទមានគ្លុបស្រាប់ទៀតណាចាស្អាតខ្លាំងមែនតើរថយន្តធានាជូនថាស្អាតមែនតើហ្មងណាតាកម៉ា05តម្លៃហ្មងចាយើងមានតម្លៃចាប់ពី21,000ចា21,000ឡើងទៅ21,500ឡើងទៅយទៅតាមរថយន្តចាតាមរថយន្តដែរបងបងមានរថយន្តច្រើនបងបងណាស្អាតស្អាតណាស់កូនច្រើនបងមានសុទ្ធបងធ្វើអីបងញ៉ាំបាយហើយនៅជួបប្អូនណាយទៀតហើយឡាយត្រែត្រែចាថ្ងៃនេះអត់បានលេងហ្គេមនេះពួកអត់បានចូលមកអត់បានរៀបចំខ្លួនដើម្បីចាធ្វើការលេងហ្គេមមួយបងបងទេបកការសៀវខ្លួនឯងតិចសិនចាបងបងជួយសៀវបងអូនមកណាឡើងវាយូរច្រើនតិចមកបងថ្ងៃនេះយើងមានជាប្រភេទរថយន្តចូលស្តុកថ្មីថ្មីចាចូលស្តុកមកថ្មីថ្មីស្អាតស្អាតមែនតើបងចង់បាននីសានបងចង់បាននីសានប្រន់ធាក៏បានចាចង់បានជាប្រភេទ Highlander Luxury ចាប្រូចាតាកូម៉ាធុនតារាយើងមានទាំងអស់បងណាចាឥឡូវអ្នកលក់សំទោការសៀវមួយសិនចាធ្វើការសៀវខ្លួនឯងមួយសិនសៀវមួយសិនបងបងចាចាបងបងខ្ញុំអស់មើលឲ្យបងមើលមួយជុំនិយាយទៅមានរយៈច្រើនមែនតើទៅបី লাই ក៏អត់អស់ដែរចាព្រោះអីឃ្លាំងប្អូនពេលល្ងឹតទៅ লাই ខាងក្រៅគឺបបាក់បន្តិចបងអញ្ចឹងយើងដាក់នៅជាហៀងចាជាហៀងលូមានរថយន្តច្រើនផ្លាកលេខក៏មានក្រដាស់ពន្ធក៏មានបងបងច្រើនមែនតើឈូតឈូតណាអាយដលអរគុណច្រើនបងសម្រាប់ការសរសើរឥឡូវខ្ញុំទៅទី1តែម្ដងដោយសារបងគាត់សួរជាមួយនឹងធុនតារាពណ៌សតទៅតាមម្ដងថ្មីធុនតារា05កាពីតេស full option បងបងចាមានត្រង់ខាងក្រោយឃ្លុបតែម្ដងហ្មងណាកម្រមានមែនតើបងសម្រាប់ធុនតារាដែលមានឃ្លុប
ចាហើយរថយន្តធានាជូនថាថ្មីស្អាតអត់ចាញ់ឆ្នាំខ្ពស់ហ្នឹងណាចាកំកើញគាត់ឆ្នាំទៀបឆ្នាំ05អញ្ចឹងខ្លាចគាត់ចាស់តាមអាយុអីបងអាចជួយមើលគុណភាពបានកុំឲ្យអ្នកលក់ចេះតែនិយាយចាគឺស្អាតខ្លាំងមែនតើនិយាយទៅថ្មីបងហើយធានាជើងក្រោមម៉ាស៊ីនរយៈពេល3ខែទៀតសម្រាប់បងបងជឿទៅមិនថាម៉ាស៊ីនប្រដាប់លេជើងក្រោមបងបានគឺយើងធានាជូន3ខែទាំងអស់ហ្នឹងណាចានេះជាប្រភេទមុខ Tundra 05បងជាប្រភេទកង2ចាកាពីតា Full option តែម្ដងបងបងណាចាក្នុងបើកដបោទៀតណាយីនេះយកមកអត់ខ្ចោះឲ្យបងបងហ្មងបើគាត់ឆ្នាំទៀតចាពេញចិត្តតែ Tundra បងវារមចាបងអញ្ចឹងមើលមើលលេងសិនណាបងវារមមើលលេងលេងឲ្យក្រែងត្រូវមែនតើអញ្ចឹងហ៎បងចាបើចង់បានជាប្រភេទរថយន្តកុំភ្លេច follow ដាក់ C4 ជាមួយនឹងឃ្លាំង SR តារាទាំងអស់គ្នាបងបងដើម្បីងាយស្រួលបងបងគ្រាន់តែចង់ស្វែងរករថយន្តអីគាត់អាច call មកឬក៏តាក់ទងឆាតមកអញ្ចឹងទៅចាដើម្បីបានព័ត៌មានខ្លះខ្លះចាសួរបងយកទៅពិភាក្សាមួយក្រុមគ្រួសារណាបងចាក្នុងពណ៌ប្រផេះបង TK អរគុណបងសម្រាប់អត់ sticker បេះដូងចាតាកម៉ា05មានផ្លាកលេខតែអត់មានទេបងប្អូនមានតែ08ផ្លាកលេខពណ៌ឆ្លូញចាតម្លៃស្មាតាកម៉ាតែប៉ុណ្ណោះចាស្អាតខ្លាំងមែនតើក្នុងថ្មីមែនតើបងណាចាតនីជូនថាឡាននេះស្អាតណាស់ full option បងបងឆ្នាំ2005ចា full option ពង8ទៀតបងបងណាចានិយាយទៅធនត្រាពង8ទាំងអស់ច្រឡំតាកម៉ាចាធនត្រាពង8ទាំងអស់ចាបើកតបោ full option គ្រឿងក្នុងថ្មីបងបងចាដូចជំរាបអញ្ចឹងឆ្នាំ05នេះបងបងទិញទៅគឺចាអត់ឲ្យចាញ់ជាមួយនឹងឆ្នាំខ្ពស់ទេចាព្រោះអាយុការគាត់ទៀងទៀបអញ្ចឹងយើងត្រូវការរៀបរកចាឲ្យថ្មីគ្រឿងក្នុងម៉ាស៊ីនបាតអីបងបងទាំងអស់គ្នាមើលទៅតាក់ទាញណាចាកុំឲ្យឆ្នាំក៏ទៀបរថយន្តក៏ចាស់អូយលក់មិនចាញ់បងបងខ្ញុំ05លក់ទៅត្រយត្រយតែម្ដង04 05 06អីហ្នឹងចាយកទៅ05 06លក់ចាញ់លឿនសម្រាប់ឃ្លាំង SR Hi Idol ស្អាតហើយបងមីសិត Idol ទៀតហ៎បងអរគុណច្រើនអូខេបងនេះខាងក្រោយបងណាចាអញ្ចឹងបងបងចង់ធ្វើការបងរំលោះអីបងបងចាអត់មានប្រម៉ូសិនពីខាងធនាគារអត់មានការសម្រួលឯកសារពីខាងស្ថាប័នអញ្ចឹងបងបងណែគាត់ដាក់ជាមួយនឹងឯកសារអត់ជាប់ពីមុនមកគាត់អាចធ្វើការដាក់ម្សាទៀតចាដាក់ម្សាទៀតបងអត់រដូវកូវីដនេះចាឃ្លាំង SR នេះក៏បញ្ចុះតម្លៃជូនបងបន្តិចដែរមហាសាហាវហ្មងបងបងណាហើយសម្រាប់ខាងធនាគារស្ថាប័នហ្នឹងក៏គាត់មានការបន្ធូរបន្ថយជាមួយនឹងការប្រាក់ចាបន្ធូរបន្ថយជាមួយនឹងឯកសារទៀតបងបងទិញទៅគឺចំណេញមែនតើបងណាចាស្អាតមែនតើបងមានឃ្លុបខាងក្រោយទៀតបងបងណាឃ្លុបហ្នឹងគឺអត់ហប់ទេបងបងកុំច្រឡំណាដោយសារឥឡូវខ្ញុំម្នាក់ឯងចឹងខ្ញុំពិបាកក្នុងការបើកឲ្យបងមើលណាដោយសារយើងត្រូវចាក់សោចាឃ្លុបខាងក្រោយនេះបងអង្គុយទៅគឺមានកញ្ចក់ចុចមកចាអញ្ចឹងម៉ាស៊ីនត្រជាក់គឺរត់មកខាងក្រោយអូតូហើយចាអញ្ចឹងបងជីតអត់មានហប់ទេបងបងណាហើយទ្វារនេះគឺយើងអាចហើបបានដូចគ្នាបងបងឃើញនេះខ្ញុំហើបជូនណាចាទ្វារខាងក្រោយនេះយើងបើកបានបន្តិចហប់ដល់បើកដើម្បីយកខ្យល់អាកាសអញ្ចឹងណាបងចាអញ្ចឹងងាយស្រួលបងដាក់អីវ៉ាន់ដឹកអីវ៉ាន់ច្រើនច្រើនធ្ងន់ធ្ងន់ឬក៏បងដាក់សមាជិកអីចាអត់មានបញ្ហាទេបងបងណាតនីជាមួយនឹងសុវត្ថិភាពសម្រាប់រថយន្តដែលមានឃ្លុបខាងក្រោយអញ្ចឹងបងណាចាជាប្រភេទប៉ុង2ចាកាពីតាស់បងរត់បានផ្លូវលំបាកមកឆ្លាញ់ហ្មងផ្លូវលំបាកប៉ុណ្ណាក៏បងអាចរត់បានដែរបងណាខ្ញុំសុំបែរខាងនេះមើលមួយជុំចាធនតរា05បងជាប្រភេទកាពីតាស់ limited full តែម្ដងបងចា limited full តែម្ដងបងមានត្រង់ខាងក្រោយឃ្លុបហើយជាស្រាច់បងណាចាឃ្លុបហើយជាស្រាច់ពេញចិត្តតែតាកូម៉ាអូចាមានបងខ្លះពេញចិត្តតាកូម៉ាបងបងខ្លះក៏ពេញចិត្តជាមួយនឹងធនតរាកម្រិតស៊ីសាំងយ៉ាងណាដែរចាកម្រិតស៊ីសាំងសម្រាប់ធនតរានេះយើងច្រើនតិចហើយបងសំណប់ចិត្តណាចាដោយសារគាត់ឆ្នាំទៀបអញ្ចឹងលោតក្នុង100គីឡូចាប់ពី15លីត្រទៅ17លីត្របងណាចា15 17ចាបើយើងលេងកង់លេងអីលោតដល់18ចាលើគ្នា2មីលីត្របងចាຕົງប៉ុណ្ណឹងបងណាចា15 16 17ឯងហ្មងប៉ុណ្ណឹងព្រោះឯគាត់ឆ្នាំ05ចាអញ្ចឹងកម្រិតស៊ីសាំងគឺរៀងស៊ីជាងឆ្នាំ07បន្តិចហើយបងស្អាតខ្លាំងមែនតើខ្ញុំធានាជូនរថយន្តនេះថ្មីណាបងចាបងទិញទៅចំណេញបានទាំងការធានាយូយូទៀតមិនថាប្រព័ន្ធភ្លើងជើងក្រោមម៉ាស៊ីនទេគឺបងធានាជូន3ខែទាំងអស់តែម្ដងបងចាបងកោះខ្មែរបងថាហ្វែន
05នេះតម្លៃត្រឹមតែ19នេះបងចា full option 05បងបើកតបោអីមកកាផ្លេជូនបងហ្មងណាចាការប្រាក់យើងមាន1099ដុល្លាររហូតដល់10150ដុល្លារបងចាបងអូនស្មោះសួស្តីបងស្រីចាសួស្តីបងសួស្តីដូចគ្នាចាសម្រាប់បងចង់បានរថយន្តដែលមានតម្លៃរៀងធូធូថ្លៃក្រោម 20,000 ប៉ុន្តែបងចង់បានជាប្រភេទ Tundra ពួកអីចំណងចំណូលចិត្តបងបងផ្សេងគ្នាខ្លះក៏គាត់ស្រឡាញ់តាកូម៉ាឬក៏គាត់ស្រឡាញ់ Tundra អញ្ចឹងណាចាគាត់ស្រឡាញ់ Tundra តែឃើញ Tundra ថ្លៃថ្លៃត្រូវឯងបងចា Tundra មានតម្លៃថ្លៃជាងតាកូម៉ាបងណាចាតែដល់ពេលគាត់ចង់បាន Tundra តែគាត់ខ្លាចឆ្នាំទៀតទៅរថយន្តអត់ស្អាតអញ្ចឹងណាចង់បងបាច់បារម្ភទេមកមើលជាមួយនឹងរថយន្តមួយនេះដែលបងធ្វើការបង្ហាញសិនមើលចាមកមើលជាមួយនឹងគុណភាពតម្លៃត្រឹមតែ 19,000 នេះបងណាចាត្រឹមតែ 19,000 ទេបង discount សម្រាប់រដូវ COVID ពីខ្លាំង SR តារាជូនបងចាទីជាអតិជនរបស់ខ្លាំង SR ដែលគាត់កំពុងតែស្វែងរករថយន្តឬក៏គាត់ចង់ធ្វើការបងរំលោះក៏បានដែរបងណាចាធ្វើការបងរំលោះក៏បានដែរបងស្នប់ចិត្តចាធ្វើការបងរំលោះបងមានទឹកប្រាក់ចូលរួមត្រឹមតែ20ទៅ30%នៅឯកសារបងធ្វើការបងរំលោះបានហើយបងចាបងយកតាអតសញ្ញាបានមួយសិភៅគ្រួសារបានបើកបរជាមួយលិខិតចំណូលខាងបងមកបងធ្វើការបងរំលោះបានតែម្ដងចាទឹកប្រាក់ចូលរួម20ទៅ30%នៅឯកសារបងអាចបងរំលោះបានហើយបើសិនជាបងមានដល់40%អញ្ចឹងបងធ្វើការបងរំលោះឆាប់ចាញ់ចាដោយសារអីឲ្យតើបងមានដល់ 40% ឡើងទៅគឺធនាគារគាត់ប្រាប់ថាគាត់នឹងសម្រួលឯកសារឲ្យចេញលឿនលឿនតែម្ដងអត់សិក្សាញ៉ៃញ៉ៃទេបងណាចាអត់សិក្សារញ៉ៃរញ៉ៃទេបងបងឥឡូវខ្ញុំតណាបងខេមបូឌាមានសេវាបងរំលោះអត់ស្អីមានបងសម្រាប់ការបងរំលោះបងមានដល់25ខែខេត្តក្រុងចាបងអាចដាក់ឯកសារបានបងណាសួស្តីបងបងយកឯកសារអ្វីខ្លះចាឯកសារមានអត្តសញ្ញាណប័ណ្ណសភៅគ្រួសារប័ណ្ណបើកបរជាមួយនឹងលិខិតចំណូលខាងបងមាន400អេទេបងមានតែ330បងមាន3គ្រឿងចាសម្រាប់បងជ្រើសរើសពណ៌សបងណា04និង05ទីតាំងប្អូននៅផ្លូវញ៉ាំមងរធីបងខេមបូឌាចាពីជីពីផ្លូវរង្វង់មូកំកោត្រឹមតាមមកឡូដីខាងស្ដាំដៃចប់វត្តណាបងចាពណ៌សប៉ុង2ចាបងស្រីកាបងចង់សួរតាកូម៉ាឬធុនត្រាបងពណ៌សប៉ុង2បងចង់សួរនេះមែនចាសម្រាប់ធុនត្រាពណ៌សនេះប៉ុង2បងជាប្រភេទកាពីតាស់លីមីនធីតហ្វូលតែម្ដងចាគ្រឿងក្នុងអីគឺស្អាតហើយបើតបោទៀតឡានស្អាតស្អាតណាស់អរគុណច្រើនបងខេមបូឌាចាឥឡូវបងទៅតជាប្រភេទ Nissan Frontier ទៅតាមម្ដងថ្មីដូចគ្នាបងបងចាតម្លៃក្រោម 20,000 ដូចគ្នាចាតម្លៃធូរថ្លៃមែនបន្តែបងណា Nissan Frontier បងគឺចំណុចពិសេសរបស់គាត់មានច្រើនចាំបងអូនជំរាបជូនណាជាប្រភេទ LE បងបងណាជាប្រភេទ LE អញ្ចឹងយើងទៅទាំងអស់គ្នាបងបងមុខគឺស្អាតខ្លាំងមែនតើទានាជូនណាសាបងអូនអត់លក់ជាប្រភេទនេះច្រើនទេអញ្ចឹងមួយមួយយកមកគឺយើងត្រូវការចម្រាញ់ចេញល្អអត់ខ្ចោះជូនបងហ្មងណាចាគឺស្អាតខ្លាំងហ្មងមិនយកចូលហ្មងណាចា Nissan Frontier ឆ្នាំ2007ហ្មងណាជាប្រភេទ LE ចា full option តែម្ដងបងបងចាគឺស្អាតខ្លាំងខ្ញុំនឹងបង្ហាញជូនបងណាចារៀងគាត់គឺជ្រងចាខាងក្នុងក៏ជ្រងរៀងមុខក៏ជ្រងក្រោយក៏ជ្រងដែរយើទៅ Nissan Frontier មួយយ៉ាងដែរបងចាពីព្រោះអីបងធ្លាប់តកានតាកូម៉ាទុនត្រាពេលមើលជាមួយ Nissan Frontier មានអីបងចាស្អាតកាលីតាអឺចា05ហ្នឹងតម្លៃ19បងបងមិនណា05ទុនត្រាមិញតម្លៃ19បងណាចាអញ្ចឹងយើងតដល់ Nissan Frontier វិញឆ្នាំ2007ជាប្រភេទ full option ក្នុងពណ៌លឿងម៉ងម៉ងណាអរជាស្រ័យបងក្នុងពណ៌ប្រផេះហើយបើកតបោបានជាប្រភេទ LE មានកៅអីចុចសងខាងពង8ម៉ងណាពងសុវត្ថិភាពដល់ទៅ8បងហើយថ្មីស្អាតមែនតើម៉ងម៉ងណាចាធានាជូនបងធានាជូនម៉ាស៊ីនជើងក្រោមជូនម៉ងម៉ងទាំងអស់គ្នាដូចគ្នាណាចានេះជាប្រភេទកៅអីចុចសងខាងចាប្រភេទ LEfull option មានជាមួយនឹងគេហៅថាពងសុវត្ថិភាពដល់ទៅ8មានកៅអីចុចសងខាងជាប្រភេទទ្រុងវែងចាមានក្លុបបត់ពីរកង់ជាស្រេចបងបងណា Nissan Frontier នេះចាមានពងសុវត្ថិភាពដល់ទៅ8ចាកៅអីចុចសងខាងជាប្រភេទទ្រុងវែងមានក្លុបបត់ពីរកង់ហើយជាស្រេចបងបងហើយធានាជូនរថយន្តថាស្អាតខ្លាំងចាអឺស្អាតខ្លាំងបងបងហានចា OX3304-05 បងមានប៉ុង1និងប៉ុង2សម្រាប់303ចូលស្តុកឥឡូវហ្នឹងបងណាចាបងខេមបូឌាអ្នកលួសំលេងពីរស់ក្បោះក្បាយហើយឡានស្អាតស្អាតទៀតអរគុណច្រើនបងអរគុណច្រើនមែនតើបងសម្រាប់ការចូលចិត្តពីឃ្លាំង SR បងណា
ចាឥឡូវយើងមើលខាងក្រោយវិញមកបងចាស្អាតខ្លាំងមែនតើជាប្រភេទ Nissan Frontier ឆ្នាំ2007 LE បងបងនេះ full មានជាមួយនឹងពងសុវត្ថិភាព8ក៏អីចុចសងខាងជាប្រភេទទ្រុងវែងមានគ្រប់បត់2កង់បងបងនេះហើយជាស្រេចតែម្ដងហើយរថយន្តធានាជូនថាស្អាតព្រោះឯងបងអត់លក់ជាប្រភេទនេះច្រើនទេដូចនិយាយចឹងតើស្អាតខ្លាំងទៅយើងយកមកបងបងស្នប់ចិត្តណាចាហើយតម្លៃគឺពិសេសជូនសម្រាប់ Nissan នេះត្រឹមតែ18តែប៉ុណ្ណោះបងណាចា18,000បងអាចទិញយកទៅបានហើយនៅក្នុងការ live បងបើចុះតម្លៃជូនមកពិសេសមែនតើបងណារាល់ការ live គឺតម្លៃធូរថ្លៃហ៎ពីព្រោះអីបងចង់ឲ្យបងៗទាំងអស់គ្នាមកអញ្ជើញមើលម្ដងទីតាំងតែម្ដងអញ្ចឹងម្ដងគឺបងចង់បានតិចតួចទៀតទេសម្រាប់តម្លៃណាបងៗណាចាដោយសារនៅក្នុងការ live គឺយើងត្រូវការរៀបរាប់ជាមួយនឹងតម្លៃមួយដែលធូរជូនបងហើយគួបផ្សំជាមួយរដូវ COVID នេះទៀតគឺបងមានការបញ្ចុះតម្លៃជូនបងពិសេសបងៗណាចាអញ្ចឹងតម្លៃគឺមកចង់បានតិចតួចទៀតទេបងៗសម្រាប់បងៗនៅក្នុងការ live ក៏ដឹងហើយអរគុណបងប្រសម្រាប់ការជួលរថយន្តឥឡូវរថយន្តយើងទៅហើយបងបងជាប្រភេទ Tundra ដែលបងធ្វើការប្រម៉ូសិនណបងបងចា318ណាឥឡូវទៅហើយមានគ្រប់ខាងក្រោយលេងមកស្អាតឡើងមុខដល់020បងបងណាចាអូខេស្អាតខ្លាំងមែនតើបងបងឡានប្រម៉ូសិនចិត្តអស់ទៅទៀតហើយចឹងបងបងតែគាត់កំពុងរងចាំកំភ្លេចបងបងណាឈៀងចូលមកមើលលេងសិនមិនត្រូវឬក៏បងមិនទាន់សម្រាប់ចិត្តអត់បញ្ហាសម្រាប់ក្លៀង SO គឺស្វាគមន៍បងតែម្ដងសบายចិត្តបើសិនជាមានភ្ញៀវមកមើលច្រើនទោះបីជាមិនត្រូវក៏ដោយបងកុំឲ្យតែស្ងាត់ណាចាអញ្ចឹងបានរងថ្ងៃរីករោគវិធីអីសម្រាប់ឲ្យបងអញ្ជើញមកមើលរថយន្តដល់ទីតាំងទោះបីត្រូវមិនត្រូវក៏នៅលក់សบายចិត្តដែរកុំឲ្យស្ងាត់អញ្ចឹងហ្មងចាចង់មើល331ចាអូខេបងខ្ញុំជូនមកតើមើល Hello បងដួងខ្មែរចាបងសួស្ដីចា331ចាបង្ហាញបងតែម្ដង331នេះបងឡើងតិចចាំតិចបងណានេះខ្ញុំឲ្យគេបើកមកនៅក្រោមដើមឈើចាជាប្រភេទ331យើងមានប៉ុង1និងប៉ុង2បងណាចាបងរងចាំតិចខ្ញុំឡាយជាប្រភេទTundra មួយទៀតសិនចាTundra ពណ៌ស្រួយឡើងមុខដល់021ចាជាប្រភេទកាពីតាស់លីមីតេតមកបងសំណប់ចិត្តណាឆ្នាំ2008បានឆ្នាំខ្ពស់ហើយបងធ្វើការដំឡើងមុខដល់2021ទៀតបងបងណាគឺស្អាតខ្លាំងមែនតែនតែម្ដងបងបងចាស្អាតកប់សេរីហ្មងណាហើយទឹកដៃក្នុងការឡើងមុខរបស់ក្លៀង SR ចាគឺធានាជូនថាល្អអត់ខ្ចោះហ្មងមិនថាតាកូម៉ាឬធុនត្រាទេបងបងណាគឺស្អាតខ្លាំងតែម្ដងហើយសម្រាប់ពណ៌នេះវិញគឺបែកពីពណ៌បងមើលពណ៌ខាងក្នុងរៀងស្កប់សកលណាណាតែបើចេញពេលថ្ងៃវិញបែកពណ៌ផ្លេកផ្លេកស្អាតហ្មងបងចាគឺស្អាតមែនណាធានាជូនហើយសម្រាប់ម៉ាស៊ីនវិញជើងក្រោមគ្រឿងក្នុងគឺថ្មីអ្នកលក់ហ៊ាននិយាយចឹងបងជើញមកមើលចាបើសិនជាអ្នកលក់និយាយខុសបងណាចាអញ្ចឹងបងអាចជើញមកមើលលេងបានពីព្រោះអីគាត់ថ្មីខ្ញុំចង់ឲ្យបងបងទាំងអស់គ្នាយករថយន្តយកទៅប្រើប្រាស់ខុសពណ៌តែបានរថយន្តមួយដែលមានគុណភាពមែនតើហ្មងចាដែលមានគុណភាពបងណាចាឡើងមុខ020ស្អាតមែនតើបងចាឡើងមុខ021ចាមានជាមួយនឹងភ្លើងរត់តាមបណ្ណាហើយសម្រាប់មុខវិញគឺយើងលេងជាមួយនឹង Inox ចាមុខ Inox មានភ្លើងរត់តាមបណ្ណាហើយយើងមាន sensor មុខក្រោយបងបងចាកង់ថ្មី4គ្រាប់ចាកាឡាតកៅទឹកលេងកម្ពស់សំរុំមកល្មមស្អាតបងបងចាលេងជាមួយនឹងថាសទៀតបងបងណាចាលេងថាសលេងកង់មួយសែតហ្មងបងបងចាអូស្អាតណាអត់តន់សែផងសែជក់គ្រប់តិចមកជាប់ដៃដៃមកខាងចាហើយឈ្នន់នេះជាប្រភេទឈ្នន់លេងហ្នឹងបងបងណាចាហើយវាយមើលស្នាផងបងចាឈ្នន់នេះជាប្រភេទឈ្នន់លេងបងបងសំណាប់ចិត្តទាំងអស់គ្នាណាចាយើងលេងឈ្នន់តែម្ដងចាឆ្នាំ2008បងជាប្រភេទកាពីតាស់លីមីតេត full ពេញដែលយើងអាប់ដេតឡើងមុខដល់021បងបងណាគ្រឿងក្នុងពណ៌ប្រផេះចាតានីជូនថាស្អាតជាប្រភេទពុកស្បាយចាមានជាប្រព័ន្ធបាស JBL ចាបាទ JBL គឺព្រោះណាបងបងចាព្រោះខ្លាំងហ្មងចាគ្រឿងក្នុងអីគឺស្អាតពួកអីគាត់ជាប្រភេទ limited មានគ្រប់គ្រឿងបងបងណាចាគាត់អត់បើកដបោបងបងខ្លះគាត់ត្រូវការបើកដបោបងបងខ្លះក៏អត់អញ្ចឹងទៅចាអាស្រ័យទៅបងបងទៅវិញការបើកដបោនេះអត់ចោលផងចាហើយយើងបដូរជាមួយញ៉េ Android សម្រាប់បងបងដែលគាត់លេង YouTube បានចាអាចថែលើវាបានបងបងណាចាយើងបដូរមួយញ៉េធំជូនបងបងទាំងអស់គ្នាទៀតគ្រឿងក្នុងខាងក្រោយវិញចាខាងក្រោយគឺធំទលាងាយស្រួលជិះបងបងដាក់សមាជិកបានច្រើនចាហើយសម្រាប់ខាងក្រោយនេះបងចង់ប្តេកក៏បានក្អីបងចាចង់ប្តេកក៏បានបងចង់បញ្ឈរក៏បានដែរចាបងបងមានអារម្មណ៍ចុកខ្នងបងប្តេកទៅចា
ងាយស្រួលមែនតើបងហើយកម្រិតស៊ីសាំងក្នុង100គីឡូចាប់ពី13លីត្រទៅ15លីត្របងណាសម្រាប់ Tundra ម៉ាស៊ីន8ចាស់កម្លាំង 5.7 កម្រិតស៊ីសាំងក្នុង100គីឡូចាប់ពី13លីត្រទៅ15លីត្របងបងសំណប់ចិត្តណាចាធំតលាយងាយស្រួលជីគឺបងមានការបញ្ចុះតម្លៃពិសេសបងបងសម្រាប់ Tundra ចាលេងដល់ stop ខាងក្រោយទៀតបងបងជឿទៅបងលេងទាំងមុខទាំងក្រោយសុំមើល Tundra សុំ16 black អូខេបងចាបាញ់330ពង1ជូនបងឲ្យទៅមើលហេងហេងចាអរគុណច្រើនបងសងបងពិសីសងអរគុណបងធនត្រាសម៉ានចាធនត្រាសមួយណាចាតិចទៀតខ្ញុំឡាយដល់ឲ្យបងលើសាអីយើងមានលើ3ក្រុម3បងមានឡើងមុខនិងអត់ឡើងមុខអញ្ចឹងណាស្អាតស្អាតណាចាអរគុណច្រើនបងចានេះជាប្រភេទ stop ដែលយើងលេងបងចាលេងមកជ្រុងស្អាតហ្មងណាចាគឺយើងលេងបានទាំងមុខលេងបានទាំង stop បងចាតែបើឲ្យថាលេងដល់គូតក្រោយទាំងអស់ហ្មងគឺអត់បានទេគឺយើងដូរបានតែ stop ឯណាបងចាសម្រាប់ធុនត្រាដែលធ្វើការឡើងមុខចាឡើងមុខអាប់ដេតដល់021ធានាជាមួយម៉ាស៊ីនប្រអប់លេខជើងក្រោមបំបាំងរយៈពេល3ខែទាំងអស់ហ្វ្រីលើសេវាកម្មជាងជួសជុលរយៈពេល1ឆ្នាំទៀតបងបងណាចាបងបងទិញទៅមានទំនុកចិត្តអេតបងចូលគោរពចាសិតសង់តាជាគោរពដល់បងបងទិញឡានហើយចាយើងអាចភាសានិយាយគ្នាលេងបានបងបងស្គាល់គ្នាបានយ៉ាងនេះសានមួយទៀតឡាយហើយអូខេបងបងស្នាប់ចិត្តឡើយខ្ញុំសុំទៅជាប្រភេទ330សិនបងលុចស៊ីចា OX330 ពង104បងបងណាចាដែលបងមិញក៏ចង់មើលបងឥឡូវយើងឡាយចម្រោះតែម្ដងងាយស្រួលបងប្អូនគ្នាមើលណាចា OX330 បងបងឆ្នាំ2004ជាប្រភេទពង1ទើបតាចុះស្តុកថ្មីតែម្ដងបងណាជាប្រភេទ half full ចាជាប្រភេទ half full បងបងសំណប់ចិត្តទាំងអស់គ្នាណាចាដែលយើងលេងជាមួយតែមានជាមួយនឹងចង្កៀង laser បងបងចាចង្កៀងគុជ laser ណាចាមានចង្កៀងគុជ laser ទៀតបងបងចាពង1ឆ្នាំ2004 half full បងបងជាប្រភេទ OX330ចាគឺយើងមាន3គ្រឿងមានពង1និងពង2មាន04និង05ជាក់ស្ដែងបងឡាយនេះជាប្រភេទ04បងណាចាយើងមានពង2 05បងចាក្នុងពណ៌លឿងបងថ្មីមែនតើបងណាតាប់លោដៃទ្វាអីគឺនៅថ្មីសម្រាប់យន្តនេះបងជីសម្រាប់គ្រួសារសមាជិកល្មមចាបងអាចទិញយកទៅប្រើប្រាស់បានដូចគ្នាបងបងដោយសារយើងមានលក់ជាប្រភេទបងយកទៅប្រើប្រាស់បងយកទៅធ្វើការប្រកបអាជីវកម្មឬក៏ជីលក្ខណៈគ្រួសារក៏បានដែរបងបងណាគឺយើងមានគ្រប់ជម្រើសជូនបងតែម្ដងចាដោយសារឥឡូវក្នុងស្តុកមានជាប្រភេទ330លុចស៊ីចា Highlander Nissan Frontier Pro សឹងតែម្ដងស្តុកថ្មីថ្មីតែម្ដងបងណាចាចូលស្តុកមកថ្មីថ្មីបងគ្រឿងក្នុងអីថ្មីមែនតើសម្រាប់334នេះណាចា half full បងបងសនប់ចិត្តណាចង់ដឹងជាមួយតម្លៃបងជួយ comment បងបងនឹងជំរាបតម្លៃជូនណាបងបងអត់លាក់ទេតែបើសិនជាជំរាបទៅមានការលើសក៏ឬក៏ខ្វះបងជួយមើលជាមួយនឹងគុណភាពដោយសារបងតែងតែជំរាបថារថយន្តគឺចានិយាយថាតម្លៃគឺប្រែប្រួលទៅតាមរថយន្តបងណាចាយើទៅប្រែប្រួលទៅតាមរថយន្តដែរបងបងណាបើលឺធូរឬក៏ថ្លៃបងមកជួយមើលជាមួយនឹងគុណភាពរថយន្តសិនដល់សាររថយន្តមានមូមានប៉ះមានបុកតិចតួចអញ្ចឹងយើងទិញមកតម្លៃប្រែប្រួលតាមនឹងអញ្ចឹងការលក់ក៏មានការប្រែប្រួលតាមនឹងបងបងណាចាអញ្ចឹងបងបងមកមើលជាមួយនឹងគុណភាពទាំងអស់គ្នាសិនចាបើសិនជាបងប្រាប់ទៅបងគិតថាអូតម្លៃសមរម្យដែរតែមើលជាមួយនឹងគុណភាពមើលមើលចាតើសមរម្យជាមួយនឹងតម្លៃអត់បងណាចាវាទៅតាមឡានជួនកាលឆ្នាំទៀបនោះក៏ថ្លៃជាងឆ្នាំខ្ពស់ចាជួនកាលឆ្នាំខ្ពស់នោះក៏ធូរជាងឆ្នាំទៀបអញ្ចឹងមកមើលវាអត់ប្រកបទេបងបងអត់ប្រកបឆ្នាំទេសំខាន់លើ data រថយន្តតែម្ដងបងចារថយន្តបែបណាគឺតម្លៃប្រែប្រួលតាមបែបហ្នឹងដែរបងបងណាចាតែជាទូទៅរថយន្តដែរមួយទឹកហ្នឹងបងបងចាមួយទឹកស្រុកគេមកបងបងណាវាតែតែមានឆ្កោតិចតួចវាមិនដូចឡានខ្លាញ់គោមករលើបរលងចាចេញពីកេះហ្មងឯងចាតែរថយន្ត second hand ការរថយន្តមួយកេះនេះគឺរថយន្តមួយទឹកនេះគឺបងតានីរថយន្តបងដល់យូរយូរជាមួយនឹងពាក់ព័ន្ធម៉ាស៊ីនជើងក្រោមចាប្រាប់លេខអីហ្នឹងគឺបងតានីជូនយូរយូរណាបងបងណាចាគឺជាទំនុកចិត្តសម្រាប់បងបងជឿទៅគាត់សប្បាយចិត្តណាពីព្រោះឲ្យបងដឹងឲ្យរថយន្តធានាដល់យូរយូរទោះបីជាមានបញ្ហាក្នុងពេលការធានាក៏ឃ្លាំងនៅតែចេញធ្វើឲ្យបង 100% ដែរបងបងណាចាតម្លៃហ្មងអរគុណបងសម្រាប់សួរតម្លៃធុនត្រាជូនពរឲ្យដាច់ចាអរគុណបងនិយាយហើយមិញនេះចា330ពង1នេះតម្លៃត្រឹមតែ32,000តែប៉ុណ្ណោះបងណាចា32,000ទេបងបងសំណប់ចិត្តទាំងអស់គ្នាចា
32000អាចចរចាបានទៀតបងបងណាចាអាចចរចាបានសម្រាប់04 half full នេះបងបងណា32ចា half full ពង1ចាឆ្នាំ2004ចាខុសគ្នាតិចតួចបងបងសនับสนุนទាំងអស់គ្នាណាយើងមាន05ពង2ក៏មានដែរបងបងចានេះជាប្រភេទពង1ចា Nissan ទឹកប្រាក់នេះម្ដងថ្មីដូចគ្នាបងណាម្ដងថ្មីដូចគ្នាបងចាហើយ Tundra ទឹកប្រាក់ហ្នឹងក៏ម្ដងថ្មីដែរយកទៅរយន្តម្ដងថ្មីច្រើនឥឡូវខ្ញុំឡាយតាកម៉ាសិនព្រោះឯងមិញបងបងក៏ចង់មើលតាកម៉ាចាអូខេឥឡូវឡាយមួយទៀតចាឡាយមួយទៀតសិនបងបងឡាយ OX ចា OX និយាយឲ្យ3304.2វិញម្ដងចា04.2 វិញម្ដងបងបងណាចាមិញឡាយប៉ង1ឥឡូវយើងឡាយប៉ង2បងបងចា OX 3304ហើយយើងមាន05ដូចគ្នាបងបងណាចាមាន04មាន05សម្រាប់ប៉ង2ចាមានជាមួយនឹងចង្កៀងគុជ laser ចាមានជាមួយនឹងទឹកបាញ់កញ្ចក់ចង្កៀងទៀតបងបងណាចាគឺយើងមានប៉ុណ្ណឹងហើយជាប្រភេទ half full បងបងចាគឺស្អាតមែនតើរថយន្តបងណាខ្ញុំជូនបងទៅមើលគ្រឿងក្នុងបន្តទៀតហើយមុខអីគឺស្អាតមែនតើបងចាមានចង្កៀងគុជ laser មានទឹកបាញ់ចង្កៀងកញ្ចក់ចង្កៀងទៀតបងណាអូខេចាកង់ថ្មី4គ្រាប់សម្រាប់បងបងក៏ចង់បានជាប្រភេទ303ព្រោះ Highlander ចាកាមេរ៉ាហ្នឹងបងអញ្ជើញមកដោយសារយើងមានក្នុង stock ឲ្យបងមើលតែម្ដងបងណាចាមានឲ្យបងមើលភ្លាមភ្លាមតែម្ដងចាអត់ឲ្យចាំយូរទេអរគុណច្រើនបងអរគុណច្រើនបងចាស្រឡាញ់ Tundra ណាអរគុណបងស្រឡាញ់ពងបងចាបន្តិចទៀតនឹងបានយកទៅប្រើប្រាស់ឲ្យបងៗណាចាឥឡូវយើងងាកមកមើលជាប្រភេទ OX 3304 half full ពង2នេះវិញម្ដងចាគ្រឿងក្នុងគូថ្មីមែនតើបងៗណាចាបងមើលតែ3សាច់ដៃទ្វាចាជាមួយនឹងពុកក្នុងពណ៌លឿងពុកស្បាយគឺថ្មីហាប់ណែនបងបងឈីងជួនតិចតួចគឺអត់ចោតទេព្រោះឯគាត់ជាប្រភេទពុកស៊ីនចាជាប្រភេទពុកស៊ីនហ្មងបងបងណាចាក្នុងស្អាតខ្លាំង OX 3304.2 បងបងចាមានប៉ុង1និងប៉ុង2មាន04និង05បងបងចាបងដែលគាត់ចំណាប់អារម្មណ៍គាត់អាចឈៀងចូលមកមើលសិនឬក៏បងបងដែលនៅតាមបណ្ដាខេត្តគាត់អាចឲ្យបងសើនុកថតបានចាបងសិនរកថតជូនបងមើលតាប៉ុន្តែនៅក្នុងការឡាយយើងចាក់ស្ដែងជាងជាងរកថតអញ្ចឹងបងបងតារកថតពីច្រើនបងរកថតគឺថ្ងៃថ្ងៃចេះហ្មងបងបងចាអញ្ចឹងបងបងមើលទៅគឺងាយស្រួលក្នុងការមើលដូចគ្នាលំអិតលំអន់បងហែកមើលចាក៏បានដែរបងបងណាដោយសារខ្ញុំទៅថតពីច្រើនគឺថតពេលថ្ងៃចាជូនបងតែម្ដងណាចាហើយយើងថតកាមេរ៉ាស៊ីនអត់មានអេឌីតជូនបងបងទេចាឡានប៉ុណ្ណាប៉ុណ្ណឹងបងបងណាចាឬក៏បោះតាមមើលឡាយក៏បានចាជារៀងរាល់ថ្ងៃបងមានធ្វើការឡាយជូនបងអញ្ចឹងណាអញ្ចឹងងាយស្រួលបងបងតើអ្នកគ្នាកាន់តែឃើញភាពចាក់ស្ដែងភ្លាមភ្លាមទៀតចាអូ X303.2 ចា04ទៅតាមម្ដងថ្មីចាបន្ទាប់មកបងនឹងឡាយតាមកូម៉ា016បងបងណាពណ៌ខ្មៅជូនបងចាទៅតាចូលស្តុកថ្មីបងបងចាតើតាចូលស្តុកថ្មីអូខេចាស្អាតខ្លាំងមែនតើបងណានេះមុខណាបងបងស្ដាប់ចិត្តទាំងអស់គ្នាឆ្លាញ់303បងអញ្ជើញមកមើល303ទាំងអស់គ្នាបងណាចាមានប៉ុង1ប៉ុង2មាន04និង05ចាឥឡូវយើងតទៀតបងបងតទៅតាកម៉ាឆ្នាំ2016វិញម្ដងបងបងចាទើបតចូលស្តុកម្ដងថ្មីណាចាចាស់យើងលក់បាត់ហើយចាឥឡូវយើងចូលស្តុកម្ដងថ្មីចាម្ដងថ្មីទៀតហើយដោយសារបងបងក៏រកពណ៌ខ្មៅច្រើនអត់មានពណ៌ខ្មៅឆ្នាំទៀបទេបងបងបាក់ទិញមែនតើមានតែឆ្នាំខ្ពស់ឥឡូវនេះឆ្នាំទៀបទៀបពណ៌ខ្មៅគឺពិបាកក្នុងការទិញមែនតើបងណាតម្លៃប្រហែលប៉ុង2នឹងសម្រាប់តម្លៃបាញ់មិញនេះតម្លៃ33បងណាចា33000បងបងសនับสนุนចិត្តទាំងអស់គ្នាចា33000ជាប្រភេទប៉ុង2ចា OX 303ឥឡូវយើងទៅតបងទៅតជាប្រភេទតាកូម៉ាឆ្នាំ2016ចាឆ្នាំ2016ពណ៌ខ្មៅវិញម្ដងដោយសារបងបងពណ៌ខ្មៅច្រើនប៉ុន្តែរកគាត់បានឆ្នាំទៀបទេបងបងសនับสนุนណាចារកបានតែឆ្នាំខ្ពស់អញ្ចឹងបងបងដែលគាត់មានបំណងចង់ជាវគាត់អាចជើញមកមើលម្ដងទីតាំងបានបងណាចាជាប្រភេទផ្កាកូម៉ាឆ្នាំ2016មុខស្អាតមែនតើបងណាមុខ
កាចស្អាតខ្លាំងមែនតើតែម្ដងចាមកចាប់ច្រឡំបងបងស្ដាប់ចិត្តទាំងអស់គ្នាណាចាបើអត់ឡើងដល់គ្រឿងក្នុងទេអត់ឡើងខាងក្នុងអង្គុយទេគឺអត់ដឹងតែម្ដងចាអត់ដឹងហ្មងបងបងណាស្អាតខ្លាំងឆ្នាំ2016បងបងចាកង់ថ្មីបងបងចាកង់ថ្មីកាឡាទៅទឹកដូចគ្នាចាដែលមានជាមួយនឹងថាចាថាថ្មីកង់ថ្មីចុះ05ប៉ុងប៉ុន្មានបងចា05នឹងប៉ុង2ដែរបងខុសគ្នា500ចា33កាឡាចាអានេះ33បងយក05ខុសគ្នាតា500បងសម្រាប់ប៉ុង2 04និង05ហ្នឹងដោយសារអីគឺមានចង្កៀង laser អីដូចគ្នាទឹកបាញ់កញ្ចក់អីដូចគ្នាបងណាយកទៅដូចគ្នាមកចាប់ហ្នឹងបងចាគ្រាន់តែខុសឆ្នាំអញ្ចឹងបងជួយមកមើលទៅខុសតម្លៃគ្នា500ចោចាគ្នាចោចាគ្នាទៀតបងណាចាចោបានតិចតួជូនបងទៀតចាឆ្នាំ2016បងបងចាជាប្រភេទប៉ុង2កខ្មៅបងបងចាបាក់តបោជូនមកកំភ្លែបងបងណាសម្រាប់016បងឡាយរឿយៗដែរពីមុនណាចាឥឡូវយើងចូលស្តុកមកថ្មីជាប្រភេទប៉ុង2នេះវិញម្ដងមាន wireless សាកទូរស័ព្ទប្រព័ន្ធបាស JBL បាក់តបោមាន sensor ចាគឺស្អាតបងបងចាក្នុងពណ៌មកុដចាក្នុងពណ៌មកុដបងបងណា full option ហ្មងបងបងចាឆ្នាំ2016គឺ full option ហ្មងណាដោយសារមាន sensor មាន wireless សាកទូរស័ព្ទបងបងនិយាយទៅមកកំភ្លែទោះថ្មីអត់តាន់បានលាងសម្អាតទេបងបងណាចានៅសមីសមុទ្រឡើយទេចាត្រូវការបន្ថែមរៀបចំថែមជូនបងទៀតចាដោយសារមកដល់ថ្មីដាក់ឡាយជូនបងហ្មងណាចាជាក់ស្ដែងគឺអត់តាន់បានរៀបចំ 100% ទេបងបងណាចាបាទអរគុណច្រើនអរគុណបងអរគុណដូចគ្នាបងណាសម្រាប់ការខមមិននិយាយលេងចាអឺ05តម្លៃប៉ុន្មានប៉ុន្មានជំរាបហើយហើយចាជំរាបហើយហើយដល់បងខួចអ៊ីស្អាតម៉ែអាខ្មៅនឹងតម្លៃម៉ានតាតម្លៃ51,000 បងចាតម្លៃ51,000 បងខ្មៅទៅតាមម្ដងថ្មីអត់តាន់បានលាងសម្អាតទេរថយន្តនៅក្អែឡើយបងបងណាចាព្រោះអីទៅតាតម្លាក់ម្ដងអញ្ចឹងនៅការរៀបចំជូនបងបន្ថែមទៀតបងណា51,000បងបងសនប់ចិត្តទាំងអស់គ្នារថយន្តនេះមានធ្វើអីច្រើនទេចាស្អែកយើងរៀបចំតិចតួចចាដើម្បីឲ្យមើលទៅថ្មីជាងនឹងទៀតអត់តន់បានប៉ូលីចាអត់តន់បានវាយលងអីទាំងអស់បងបងណាទៅតាមម្ដងថ្មីសម្រាប់បងបងដែលគាត់ឲ្យខ្ញុំជួយដាក់អពោះខ្មៅ0506គឺអត់មានទេបងបងណាឥឡូវយើងយកពោះខ្មៅមកតែម្ដងបងបងដែលគាត់មានរថយន្តចាស់អីគាត់អាចបដូរយករថយន្តថ្មីនេះទៅប្រើប្រាស់បានដោះដូរឬគាត់ចង់ធ្វើការបង់រំលោះក៏បានដែរបងមានតាកូម៉ាបងពោះផ្សេងផ្សេងអីក៏ដោយ0506អីបងចង់បង់រំលោះយកខ្មៅនេះបងអាចបង់បានបងណាមិនបាច់មានទឹកប្រាក់ចូលរួមទេយកឡានបងទៅធ្វើជាទុនសម្រាប់ចូលរួមតែម្ដងបងណាចាបងរ៉េតឡានស្អាតអរគុណច្រើនបងខួចអរគុណសម្រាប់អស្ទីកបេះដូងអរគុណបងបងទាំងអស់គ្នាណាចាឥឡូវបងងាកវិញទៀតចាងាកមកមើលជារបេតតាកូតាកូម៉ាឆ្នាំ2006ម្ដងបងបងណាចាមកមើលតាកូម៉ាឆ្នាំ2006តែម្ដងចាគឺស្អាតមែនតើមានដំបូលហើយចាលេងជាមួយនឹងភ្លើង LED ខាងក្រោមចាកាងចាលេងកាងលេងចង្កៀងចាស្រស់ស្អាតខ្លាំងមែនតើកំពស់គឺនៅស្រីបងបងណាចាស្រឡាញ់កំពស់អីគឺបងអាចស្រីជួបបងបានចាស្រឡាញ់ប្រមាណហ៊ុនបងបងខ្លះក៏ស្រឡាញ់កំពស់ខ្លាំងបងបងខ្លះទៀតក៏ស្រឡាញ់ល្មមប៉ុណ្ណឹងអញ្ចឹងណាបងបងចាការឡើងកំពស់ក៏អត់មានប៉ះពាល់ជាមួយនឹងការបងតបាក់បေါ်ដែរចាគឺអត់មានប៉ះពាល់អីទាំងអស់បងបងណាចាបងអាចយកទៅប្រើប្រាស់ដឹកធ្ងន់ដឹកអីធម្មតាបងបងណាចាឆ្នាំ2006ជាប្រភេទទ្រុងខ្លីបងបងទៅតាមម្ដងថ្មីដូចគ្នាសម្រាប់06យើងមានច្រើនគ្រឿងហើយបងជ្រើសរើសចាមានពង1មានពង2មានក្នុងលឿងក្នុងទឹកប្រាក់មានពុកកំញ៉ៃពុកស្បែកចានិយាយទៅមកកំភ្លែហ្មងបងបងណាចាក្នុងពណ៌ប្រផេះបងបងណាជាប្រភេទក្អីក្តោបពុកចាក់ក្នុងពណ៌ប្រផេះចាមានពង8ចាសម្រាប់ពងសុវត្ថិភាពមាន18បងបងណាចានេះជាប្រភេទពងសុវត្ថិភាពមាន18ហើយនឹងកន្លែងពងចាបងអាចមើលបាននេះណាចាកន្លែងសញ្ញាពងចាមានពងសុវត្ថិភាពដល់ទៅ8មានវ៉ូលីមចង្កូតចានេះជាប្រភេទវ៉ូលីមចង្កូតបងបងចាមានវ៉ូលីមចង្កូតចាមានជាប្រភេទដូចឆ្នាំងបាយចាដូចឆ្នាំងបាយបើបងចង់ទិញឆ្នាំងបងត្រូវមើលជាមួយនឹងវ៉ាត់ណាបងចានេះ400វ៉ាត់បងត្រូវមើលឆ្នាំងណាដែលត្រូវជាមួយនឹងកម្លាំងហុងបងណាចាប្រយ័ត្នទៅដាំបាត់បានមកដាក់លក់ទៀតបងបងណាចាមានដូចឆ្នាំងបាយមានពងសុវត្ថិភាព8ចាក្នុងពណ៌ប្រភេទកៃក្តោបពុកចាក់បងបងណាឆ្នាំ2006ចាសម្រាប់2006គឺយើងមានច្រើនពណ៌សចាឲ្យបងជ្រើសរើសច
ចាបងអាចមកជ្រើសរើសបានបើសិនជាបងមានដំណងចង់ទិញរថយន្តក្នុងរដូវកូវីដនេះឃ្លាំង SR មានការបញ្ចុះតម្លៃជូនបងពិសេសបងណាចាបញ្ចុះតម្លៃពិសេសជូនបងតែម្ដងណាអូខេបងបងធ្វើការបងរំលោះក៏បានក៏បានដែរដោយសារស្ថាប័នក៏គាត់មានការបញ្ចុះបន្ធូរបន្ថយហើយសម្រាប់ឃ្លាំងវិញគឺមានការបន្ធូរបន្ថយតម្លៃបងដូចគ្នាតែម្ដងមកណាចាគឺយើងមានការបញ្ចុះតម្លៃជូនបងពិសេសចាខ្ញុំឡាយនីសាន់ប្រន់ធៀមទឹកប្រាក់ម្ដងថ្មីធឿឆៃជាមួយបងមើលម្ដងបងអត់បានឆៃឆៃមិនអីឆៃបងទាំងអស់មកអឺជិនចាញ់តិចអូនចានីសាន់ប្រន់ធៀមពណ៌ទឹកប្រាក់បងបងទៅតាមម្ដងថ្មីតែម្ដងចាហើយយើងមានជាប្រភេទអឺចាធុនតារាផ្លាក់លេខពណ៌ឆ្លូញចាតម្លៃត្រឹមតែ 24,000 ទេចាគឺស្អាតខ្លាំងដូចគ្នាបងបងចាតម្លៃគឺធូរថ្លៃចាឥឡូវយើងទៅនីសាន់ប្រន់ធាចាពណ៌ទឹកប្រាក់មកស្ងាយតាណាអូនហៅគាត់មកឲ្យគាត់បងប្រាប់នេះឲ្យខ្ញុំទិញមកដោយសារមកថ្មីខ្ញុំអត់ទាន់ដឹងចាយើងទៅជាប្រភេទនីសាន់ប្រន់ធាឆ្នាំ2006ជាប្រភេទកាពីតាចា SC វិញម្ដងអីយ៉ូអឺអាស្រ័យបងរបស់សាខ្ញុំអត់សូវកាន់ជាប្រភេទនេះអញ្ចឹងទៅត្រូវសួរខាងគ្រូសាសិនអញ្ចឹងណាជាប្រភេទ SE បងបងទាំងអស់គ្នាណា SE ចាឆ្នាំ2006ជាប្រភេទកាពីតាបងបងណា Nissan Frontier អញ្ចឹងតម្លៃមកអាចសួរនាំបានក្នុងការឡាយដូចគ្នាបងបងណាចាធានាជូនថារថយន្តគឺស្អាតស្អាតមែនតើហើយតម្លៃអត់តាន់បានបោកឯងបងបងណាអាសុំស្អែកចាដឹងតែ10ជាងឯងបងចាដឹងតែក្រុមក្រុម20បងបងណាចាហើយពណ៌ទឹកប្រាក់ស្អាតខ្លាំងមែនតើបងខ្ញុំបង្ហាញមកជុំហើយចាចាហើយប្លែកអត់ឃើញអូនឯងហៅមិត្តភក្តិមកលេងសប៊ូអញ្ចឹងចាមកលេងហ្គេមយកសប៊ូអូចាបើឃើញថ្ងៃមុនលេង account ខ្លួនឯងទៀតអញ្ចឹងទៅ account មួយគឺយើងលេងបានតែម្ដងណាចាអញ្ចឹងហៅពួកម៉ាក់មកលេងអត់ឃើញចាក្នុងពណ៌ប្រភេទបងបងស្អាតខ្លាំងមែនតើចាទៅតាមម្ដងថ្មីជាប្រភេទ Nissan Frontier ឆ្នាំ2006ចាកាពីតាជាប្រភេទ SE វិញម្ដងបងបងណាយើងមាន LE ជាមួយនឹង SE បងបងចាសម្រាប់បងបងចំណាប់អារម្មណ៍អាចអញ្ជើញមកមើលបានតម្លៃដឹងតាធូធូថ្លៃមែនតើចាតម្លៃក្រុម20បងបងណាចាតម្លៃក្រុម20ទេបងបងចាសួស្តីបងស្រីសុខសប្បាយអត់ចាសុខធម្មតាបងពិសិដ្ឋអរគុណច្រើនបងអរគុណសម្រាប់ការសួរចុះបងសុខសប្បាយអត់កំពុងធ្វើអីហូបបាយហើយនៅចាអរគុណសម្រាប់ការចូលមើល live បងអូនរហូតហើយបងប្រើសាប៊ូកក់សក់ចាយ៉ាងមិនដែរសម្រាប់គុណភាពដែលបងអូនធ្វើជាកាដូចាលេងហ្គេមជាមួយបងចាបងយកទៅប្រើប្រាស់យ៉ាងមិនដែរបងបងចាសម្រាប់បងពិសិដ្ឋចា Nissan Frontier SE បងនេះពណ៌ទឹកប្រាក់06ទៅតាមម្ដងថ្មីដូចគ្នាបងអាចអញ្ជើញមកមើលបានលេងហើយ account ប្តីអូនចាអូគ្រូយ៉ាយក account ប្តីមកលេងទៀតអត់អីឲ្យតែ account ផ្សេងលេងបានណាតែថ្ងៃនេះខ្ញុំអត់បានលេងឯងហ្មងថ្ងៃនេះគឺមានការរវល់ចាអត់បានរៀបចំខ្លួនរៀបចំចាប្រដាប់ប្រដាដើម្បីធ្វើការលេងហ្គេមមួយបងបងទៀតទេចាចាំមើលស្អែកកាន់ស្អែកអីបងណាចាយើងលេងហ្គេមចែកសប៊ូហ្វ្រីហ្វ្រីចុងម៉ោងចាឥឡូវយើងទៅធុនត្រាវិញម្ដងបងចាធុនត្រា014ចា014ស៊ីនណាបងបងទាំងអស់គ្នាចា014ស៊ីនបងចង់ធ្វើការឡើងមុខក៏បានដែរខ្ញុំមានការឡើងមុខ014ឬ015ដូចគ្នាចាតាក់ធុនត្រាពណ៌សណាចាប្រភេទនេះគឺស៊ីន original តែម្ដង1794 option របស់គាត់គឺលើ limited ទៀតគឺស្ដាច់ចាគេហៅថាស្ដាច់កាមេរ៉ាហ្មងបងអូស្ដាច់ធុនត្រាហ្មងបងណាចា option របស់គាត់គឺមានគ្រប់គ្រឿងហ្មងបងបងឆ្នាំ2014ចាមុខ014ស្អាតខ្លាំងជាប្រភេទ full option ហើយមានគ្រប់គ្រឿងហើយជាប្រភេទកាពីតាចាកាពីតាទៀតតាកូម៉ាពណ៌ស06ថ្លៃប៉ុន្មានថ្លៃ22.8 បងចាតម្លៃ22.8 បងសម្រាប់ពណ៌សសម្រាប់ពណ៌សតម្លៃ22.8ប៉ុង2បងណាចា full ស្អាតឡានដឹងតែមកស្អាតហ្មងណាមិនបងមួយណាបងមិនក្រអូបហើយសក់តុនទៀតបងស្រីអូយអរគុណច្រើនបងសម្រាប់ការ feedback សบายចិត្តពេលដែលយើងថែមរបស់អ្វីទៅមួយដែលមានគុណភាពជូនអញ្ចឹងណាបងគឺសบายចិត្តមែនតើអរគុណបងសម្រាប់ការលេងហ្គេមក៏ដូចជា feedback ត្រឡប់មកវិញបងណាចាឥឡូវខ្ញុំតទៅមុខ014ស៊ីនវិញម្ដងបង option 1794
ចា Edison កង់ថ្មី4គ្រាប់ចា option របស់គាត់គឺលុយកលីបមែនតើតិចទៀតខ្ញុំបើកគ្រឿងក្នុងជូនបងមើលស្វាបងបងតែគាត់អត់ចង់ដឹងថា Tundra 014ខុសគ្នាជាមួយនឹងគ្រឿងក្នុង0708យ៉ាងណាចាតើមើលទាំងអស់គ្នាបងណាចាសម្រាប់គ្រឿងក្នុង014វិញម្ដងចាខាងក្នុងរបស់គាត់គឺស្អាតខ្លាំងបងបងណាសម្រាប់ដៃទ្វារមានស្បែកចាលាយជាមួយនឹង inox លាយជាមួយនឹង inox នៅជាប់ដៃទ្វារបងបងណាចាហើយមានស្បែកទៀតជាប្រភេទមានប្រព័ន្ធបាស JBL ចាហើយគ្រឿងក្នុងប្រភេទពុកវិញចាគឺយើងមានជាប្រភេទពុកស្បែកលាយស្បែកឆៅចានេះជាប្រភេទស្បែកឆៅបងបងសំណប់ចឹងណាស្បែកឆៅលាយស្បែកចាហើយបន្លោះចាក់ចាក់នេះជា option របស់គាត់មានជាប្រភេទម៉ាស៊ីនតិចឬក៏ម៉ាស៊ីនកម្ដៅសម្រាប់បងបងក៏ចង់ដាក់ក្ដៅក៏បានដាក់តិចក៏បានដែរបងបងណាចាគឺគាត់លុយត្រង់នឹងចាក្ដៅក្នុងក្ដៅគូតឯនោះបងចង់ដាក់តិចក៏បានដាក់ក្ដៅក៏បានដែរបងបងណាចាគឺស្អាតមែនតើចាបើកតវ៉ូប៉ុង2ជាប្រភេទកាពីតាតម្លៃធូរថ្លៃមែនតើបងបងដែលគាត់មានធនត្រា0708អីបងបងអាចមកបដូរបានហ្នឹងណាធ្វើការដោះដូរក៏បានបងធ្វើការបងរំលោះក៏បានដែរបងចាគ្រឿងក្នុងតាប់ឡូអីគឺឆុងស្អាតមែនតើតែម្ដងខុសរៀងដាច់ជាមួយនឹងធនត្រាយើង0708ចាគ្រាន់តែឡើងចូលមកគឺដឹងតែខុសតែម្ដងហ្មងណាចាខុសគ្នាតែម្ដងបងចាចាអូនលេងទៀតបានអត់លេងអត់ទាន់បានទេអូនអាចយក account គ្រួសារឬក៏បងប្អូនអីលេងទៀតឬក៏ហៅពួកគាត់លេងអូនចាដើម្បីឲ្យគាត់បានទទួលអាវ៉ាន់ពី Clash SR ចាជាកាដូពី Clash SR បានមីប្លែកចាអូខេចាគ្រឿងក្នុងវិញម្ដងខាងក្រោយហ្នឹងក៏ដូចគ្នាបងណាពុកស្បែកលាយស្បែកឆៅបងបងចាដោយសារមីប្លែកបងលេងគឺយុទ្ធធរបងអត់មានកាន់ជើងគ្នាឯងឬក៏បងធ្វើអីចេញមកអត់ស្មារតីគ្នាចាអញ្ចឹងរកការលេងសិតសង្តអតិជនពិតពិតហ្មងចាអត់មានគ្នាឯងអីទេមិនមែនអូហៅគ្នាឯងមកលេងចាអានអសអីដាក់ឲ្យត្រូវចាដើម្បីឲ្យគ្នាឯងអត់ទេចានិយាយទៅការចែកនេះគឺចែកឲ្យហ្វ្រីតែម្ដងចែកនេះគឺជាសិតសង្តជាអតិជនពិតពិតតែម្ដងមានប្លែកអូនហើយ account ចាស់បងអត់ចង់ឲ្យលេងឯសារមាន2ដងអញ្ចឹងណាមើលទៅវាអត់សូវយុទ្ធធម៌អញ្ចឹងអូនអាចយក account ផ្សេងគ្រួសារបងប្អូនមិត្តភក្តិឯងមកលេងក៏បានដែរអូនចាគួរតែ account យើងត្រែអញ្ចឹងណាអូខេចាខាងក្រោយនេះគូតគឺឆោងស្អាតហ្មងចាឆោងស្អាតមែនតើបងណា sensor អីមុខក្រោយកាមេរ៉ាអីមក complete បងមានគ្រប់បត់កណាត់ហើយស្រាប់ទៀតចាមានគ្រប់កណាត់ជូនបងបងទៀតណា08ឡើងមក021ពណ៌សមានបងចាយើងមាន07ដល់សារ08នេះគេយកទៅបាត់ហើយយើងមាន07ឡើងមកដល់014ហើយហ្នឹងហើយបងចាយើងមានពណ៌សបងឆ្លាញ់មួយណាឡើងបានទាំងអស់ដោយសារការរៀបចំឡើងមកយើងនឹងឡើងឲ្យបងហ្វ្រីឡើងឲ្យបងបានណាឆ្លំហ្វ្រីបងនិយាយទៅយើងតម្លៃប៉ុណ្ណាគឺប៉ុណ្ណឹងក្នុងតម្លៃរថយន្តឲ្យខ្ញុំប្រាប់បងអញ្ចឹងហ៎បងចាសម្រាប់ធនត្រា014នេះតម្លៃក្រោម 50,000 ចាតម្លៃក្រោម 50,000 បើថាតម្លៃវិញគឺខ្ញុំធានាថាក្រុមទីសាពួកអីឥឡូវ COVID ខ្ញុំបញ្ចុះតម្លៃមុន COVID បងដឹងតម្លៃធនត្រា014គឺថ្លៃបងណាចាគឺថ្លៃណាបងមកសំណាប់ចិត្តទាំងអស់គ្នាឥឡូវខ្ញុំលក់ជូនបងក្រោម 50,000 តែប៉ុណ្ណោះសម្រាប់ធនត្រាឆ្នាំ2014 option 794 Edison នេះណាបងបងណាទិញទៅខ្ញុំធានាជូនថាបងទិញបានជាមួយនឹងតម្លៃមួយដែលធូរថ្លៃមែនតើចាធូរថ្លៃខ្លាំងហ្មងហ៎ក្រុម 50,000 ទេបងណាចាឥឡូវខ្ញុំសូមជូនបងទៅមើលជាប្រភេទធុនត្រាពណ៌ឆ្លូញឆ្នាំ2008ជាប្រភេទកាពីតាស់លីមីតេតនេះវិញម្ដងបងបងឡានថ្មីស្អាតមែនតើម៉ាស៊ីនជើងក្រុមអីគឺធានាជូនថាបងបងទិញទៅគឺអត់ខកចិត្តទេសូមមើលបន្តិចអឺបងសែមបងចង់មើលអីគេបងមិញសុំមើលបន្តិចបងសុំមើលបន្តិចអូបងសែមបងចង់មើលធុនត្រាឡើងមក014មកហ្នឹងបងអូនមានតែ07ឡើងមក014ក្នុងលឿង full option បើកតបោបងចាបើកតបោបងណានៅ stock ក្រៅប៉ុណ្ណឹងយើងមានពណ៌ឆ្លូញចាមានពណ៌ឆ្លូញពណ៌ស្លាយចាពណ៌សឥឡូវគឺអត់តន់មានឡើងមកបងណាចាអត់តន់មានឡើងមកអញ្ចឹងបងឆ្លាញ់រថយន្តមួយណាបងអូនធ្វើការឡើងមកឲ្យបងដូចគ្នាបងសែមណាចាការឡើងមុខដូចគ្នាឲ្យជូនបងគឺស្អាតស្អាតដូចគ្នាហ្មងបងណាចាអូខេឥឡូវបងអូនតទៅជាប្រភេទធនតារាឡើងមុខ014ចាពណ៌ឆ្លូនឆ្នាំ2008ជាប្រភេទកាពីតាស់លីមីតេតមាន sensor កង់ថ្មីកាឡាម៉ត់4គ្រាប់ចារថយន្តធានាម៉ាស៊ីនជើងក្រោមរយៈពេល3ខែចាបងជឿទៅបងបដូរជាមួយនឹងប្រេងម៉ាស៊ីនប្រេងប្រអប់លេខកម្រាជើងចាជូនបងមួយ set តែម្ដងបងណាចាជូនបងមួយ set តែម្ដងចា
បន្ទាប់មកគឺបងមានការបញ្ចុះតម្លៃពិសេសជូនបងបងបងណាចាក្នុងពណ៌លឿងចាប្រភេទក្នុងពណ៌លឿងចាពុកស្បែកក្នុងលឿងចាស្អាតខ្លាំងមែនតែនតែម្ដងបងបងណាចាតនីជូនរថយន្តនេះគឺស្អាតចាប្រភេទlimited full ពេញបងបងចាគ្រាន់តែ full ខ្លះបានបើកដបោ full ខ្លះបានបើកដបោអញ្ចឹងបងវាខុសខុសគ្នាចាមិនមានអាស្រ័យថាអូលឿងអ្នកលក់និយាយ full អត់សិនលេងអត់បើកដបោចាសុំមើលបន្តិចចាបងមិញជំរាបបងហើយណាចាអត់មានមកខមមិនយើងទៅទៀតចាក្នុងពណ៌លឿងខាងក្រោយនេះស្អាតខ្លាំងបងដែលយើងដាក់ជូនកាមេរ៉ាជើងពណ៌ខ្សាច់ហើយហើយចាដាក់កាមេរ៉ាជើងពណ៌ខ្សាច់ហើយហើយបងបងអញ្ចឹងស្អាតខ្លាំងមែនតើអញ្ចឹងបងបងដែលគាត់ត្រូវការជាប្រភេទធុនត្រាកុំភ្លេចមកឃ្លាំង SO បងបងណាចាអត់ស្គាល់ជាមួយឃ្លាំង SO មិចស្ទៀវបងបងបើយើងកំពុងតែស្វែងរកតាកូម៉ាធុនត្រាហើយអត់ស្គាល់ឃ្លាំង SO មិចកើតអញ្ចឹងបងបងជួយដាក់ follow cipher ម្នាក់មួយចាដើម្បីបងបងបានជាមួយនឹងតម្លៃក៏ដូចជារថយន្តនៅក្នុងឃ្លាំងទាំងអស់តែម្ដងបងបងណាចានៅក្នុងឃ្លាំងទាំងអស់តែម្ដងអូខេបងបងអញ្ចឹងសម្រាប់គាត់ចង់មើលរថយន្តម្ដងថ្មីមិនខ្ញុំឡាយអស់ហើយចាព្រោះអត់សូវមានយូរអត់សូវបងបងសួរដែរជួបគ្នានៅក្នុងការឡាយក្រោយទៀតហ្នឹងបងបងណោះអញ្ចឹងបងបងតែគាត់ចង់ដឹងពីទីតាំងចាបងអាចអញ្ជើញមកតាមផ្លូវអង្គញាមករធីបានបងជីពីរមុំមូកម្មកោត្រឹមតាមមកកលោដីចាខាងស្ដាំដៃជាប់វត្តចាបងគាត់មកដល់ស្ពានអង្គញាមករធីនេះមកបងក៏លេចឃើញជាមួយនឹងឃ្លាំងកែងចាដែលមានផ្លាកយីហោឈ្មោះ SR តារាជាអសរខ្មែរបងបងចាមាន logo ពណ៌លឿងចា SR តារាជាអសរខ្មែររថយន្តច្រើនខ្លាំងមែនតើហើយចាញ់សិនចាហើយរថយន្តគឺមានការច្រើនមែនតើបងបងអាចមើលបានណាគឺហៀផ្លូវតែម្ដងចាយើងឡាយអត់តន់អស់ឯងបងបងដោយសារវាយូរតិចដែរហើយបងបងអត់សើចសួរច្រើនអញ្ចឹងយើងឡាយប៉ណ្ណឹងជូនបងអញ្ចឹងបងបងតែគាត់ចង់បានរថយន្តកុំភ្លេចឈាមចូលមកឃ្លាំង SR ណាគឺយើងមានរថយន្តច្រើនពណ៌ច្រើនជម្រើសច្រើនពងច្រើនឆ្នាំសម្រាប់បងបងគាត់ជ្រើសរើសចាអរគុណច្រើនបងបងសម្រាប់តាមដានវីដេអូក៏ដូចជាអូតាមដានវីដេអូជាស្រ័យបងចូលមើល live ជូនបងបងសុខភាពល្អសំណាងល្អចាជម្រាបលាបាយបាយ